អន្តរជាតិចាស់ហើយនៅក្នុងនដាគឺទីបំផុតទៅគឺប្រទេសរុស្ស៊ីបានប្រតិបត្តិការវាយប្រហារតាមផ្លូវអាកាសជាលើកដំបូងរបស់ខ្លួនប្រឆាំងទៅនឹងពួកក្រុមជ្រុលនិយមអ៊ីស្លាមអៃស៊ីសនៅក្នុងប្រទេសសេរីយន្តហោះចម្បាំងរបស់ប្រទេសរុស្ស៊ីបានបើកការវាយប្រហារតាមផ្លូវអាកាសជាលើកដំបូងនៅក្នុងប្រទេសសេរីកាលពីថ្ងៃពុធដោយសម្ដៅទៅលើអ្វីដែលប្រទេសរុស្ស៊ីបាននិយាយថាគឺជាមូលដ្ឋានរបស់ក្រុមអ៊ីស្លាមជ្រុលនិយមអៃស៊ីសការវាយប្រហារនេះបានធ្វើឡើងបន្ទាប់ពីប្រទេសរុស្ស៊ីបានបញ្ជូនកងទ័ពយន្តហោះចម្បាំងរួមនឹងអាវុធចម្បាំងផ្សេងៗទៀតទៅកាន់ប្រទេសសេរីនៅក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយ
ប្រទេសផ្សេងទៀតបានសង្ស័យចំពោះប្រតិបត្តិការនេះដោយបាននិយាយថាប្រទេសរុស្ស៊ីហាក់ដូចជាកំពុងតែបើកការវាយប្រហារទៅលើក្រុមប្រឆាំងនឹងកងកម្លាំងរបស់រដ្ឋាភិបាលស៊ីរីដោយសារតែក្រុមអ៊ីស្លាមជ្រុលនយោបាយស៊ីមិនស្ថិតនៅតំបន់ផ្នែកខាងលិចប្រទេសស៊ីរីនោះទេយោងតាមក្រុមសកម្មជននយោបាយនាពេលនេះកងទ័ពរបស់ប្រទេសរុស្ស៊ីយ៉ាងតិចមួយពាន់ប្រាំរយនាក់កំពុងស្ថិតនៅក្នុងប្រទេសស៊ីរី ប៉ុន្តែលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានជំនះថាប្រទេសរុស្ស៊ីនឹងមិនបើកប្រតិបត្តិការតាមផ្លូវគោកនៅក្នុងប្រទេសស៊ីរីឡើយគឺមានតែការវាយប្រហារតាមផ្លូវអាកាសប៉ុណ្ណោះចា៎ដែលឡៃលោកនាងយើងក៏លើកទៅមើលព័ត៌មានដែលតកតងទៅនឹងប្រជាជាតិដែលជាបងប្អូននឹងគ្នាគឺនៅក្នុងនោះគឺកូរ៉េខាងជើងនិងកូរ៉េខាងត្បូងចា៎គឺប្រធានាធិបតីកូរ៉េខាងត្បូងបានអំពាវនាវឲ្យកូរ៉េខាងជើងបោះចោលនូវមហ
ក្នុងពិធីដែលធ្វើឡើងដើម្បីទទួលស្គាល់និងផ្តល់ការគោរពទៅដល់កងទ័ពរបស់ប្រទេសខ្លួនលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងបានអំពាវនាវឲ្យប្រទេសកូរ៉េខាងជើងបបាញ់ចោលមហិច្ឆតាកម្មវិធីអាវុធនុយក្លេអាររបស់ខ្លួនដើម្បីសម្រេចបាននូវសន្តិភាពនៅក្នុងឧបទ្វីបកូរ៉េនៅក្នុងពិធីដែលធ្វើឡើងដើម្បីទទួលស្គាល់និងផ្តល់ការគោរពទៅដល់កងទ័ពរបស់ប្រទេសខ្លួនលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងផាក់ជុនហេ
ក៏ប៉ុន្តែ ការពីខែមុនកូរ៉េខាងជើងធ្លាប់បាននិយាយថាទីតាំងរោងចក្រនុយក្លេអ៊ែររបស់ខ្លួននៅដែរ នាវាដឹកយន្តហោះចម្បាំងដ៏ធំសម្បើមមួយរបស់សហរដ្ឋអាមេរិកដែលដើរដោយថាមពលនុយក្លេអ៊ែរមានឈ្មោះថាUSS Ronald Reagan បានធ្វើដំណើរទៅដល់ទីតាំងថ្មីរបស់ខ្លួននៅក្នុងទីក្រុងកំពង់ផែយូហ្គោសូកានៃប្រទេសជប៉ុននៅថ្ងៃប្រហ័សនេះដោយនាវានេះនឹងត្រូវបំពេញភារកិច្ចជំនួសនាវា USS George Washington នឹងគ្រោះរំជួយដីកាលពីខែមីនាឆ្នាំ2011នៅក្នុងប្រតិភពប៉ុនដែលប្រតិបត្តិការនោះគឺជាផ្នែកមួយនៃគម្រោងធនមោដាជីរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនាវាដឹកយន្តហោះចម្បាំងUSS Ronald Reagan នឹងត្រូវបំពេញតួនាទីជំនួសនាវាUSS George Washington ដែលត្រូវបានបញ្ជូនទៅសហរដ្ឋអាមេរិកវិញដើម្បីធ្វើការជួសជុល ចាអរលោកលោកនាងគឺសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយរបស់យើងក្នុងពេលនេះដែរគឺប្រទេសឥណ្ឌា នៅក្នុងប្រទេសឥណ្ឌានៅវិញគឺមានខ្លាដំបងមួយក្បាលបានជាប់ក្បាលរបស់គេនៅក្នុងក្អមលោហៈចាដោយនៅខណៈពេលដែលគេកំពុងតែព្យាយាមផឹកទឹកនៅក្នុងក្អមនោះបាទជួយមើលទៅបាទជួយមើលទៅដោយសារការស្រេកទឹកសត្វខ្លាដំបងមួយក្បាលបានភុងក្បាលជាប់នៅក្នុងក្អមលោហៈមួយបន្ទាប់ពីសត្វខ្លាមួយក្បាលនោះបានព្យាយាមផឹកទឹកនៅក្នុងក្អមលោហៈនោះហេតុការដែលគេមិនសូវឃើញនេះបានកើតឡើងនៅក្នុងរដ្ឋមួយដែលកំពុងជួបប្រទះនៅភាពរាំ
ហើយបានព្យាយាមទាញក្បាលវាចេញពីក្នុងក្អមអ្នកភូមិជាច្រើនអ្នកបាននាំគ្នាថតរូបនិងថតវីដេអូហេតុការណ៍ដែលពួកគេមិនធ្លាប់ឃើញនេះ
ក្រុមមន្ត្រីបិឈើបានបាញ់ឲ្យសត្វខ្លានោះសន្លប់និងបានទាញយកក្អមលោហៈចេញពីក្បាលរបស់វាហើយក៏បានដឹកយកសត្វខ្លាកំសត់នោះទៅលែងនៅក្នុងព្រៃវិញ ចាក់កម្មវិធីព័ត៌មានពេលនេះរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍ CTN ដែលជម្រាបជូនលោកអ្នកនៅគណៈពេលនេះបន្តទៅបញ្ចប់ហើយក៏សូមផ្ដល់អំណរគុណដល់លោកអ្នកដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធីរបស់យើងជារៀងរាល់កម្មវិធីផងដែរចាក់ខ្លះនៅដែរពីកម្មវិធីសូមអរគុណនិងសូមគោរពលា